ងៃនេះខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយមែនតើដោយសារតានៅប្រទេសកម្ពុជាយើងនេះជាលើកទី1ដែលមានការរៀបចំគេហៅថា Gamble 3000 ណាដែលគេថាការតាំងពិព័រណ៍ឡានទំនើបទំនើបច្រើនមែនតើនិយាយរួមទៅមិនថាតាញោឯងបងប្អូនទាំងអស់គ្នានៅទូទាំងប្រជាជនអាចារ្យកម្ពុជានេះទាំងអស់គ្នាក៏សប្បាយដែរដោយសារតាដូចនិយាយចឹងមានឡានទំនើបច្រើនមែនតើពីមុនមកខ្ញុំមកធ្លាប់ដឹងថានៅស្រុកខ្មែររបស់យើងមានឡានលុយចឹងណានឹងឯដល់ពេលថ្ងៃនេះមានព្រឹត្តិការណ៍នេះកើតឡើងមកឃើញថាឡានលុយច្រើនមែនតើនិយាយត្រង់គឺខ្ញុំអត់ដែរឃើញតើដែរឃើញពីមុនមកឥឡូវនេះថ្ងៃត្រង់ឲ្យម៉ោងខ្ទង់2ហើយហើយខ្ញុំនឹងរងចាំរហូតដល់ល្ងាចដើម្បីបានទស្សនាឡានទំនើបទាំងឡានទំនើបរបស់ខ្មែរយើងក៏ដូចជាឡានបរទេសដែលជួបជុំគ្នាពេលល្ងាចផងដែរសម្រាប់ខ្ញុំក៏ដឹងអត់សូវច្បាស់ដែរដោយសារតែខ្ញុំទទួលបានពីសូសមេឌៀដែរប៉ុន្តែខ្ញុំដឹងត្រួសថាថ្ងៃហ្នឹងគឺមានឡានទំនើបជាច្រើនមកជួបជុំគ្នាហើយក៏មានគេហៅថាអាធីជាច្រើនមកប្រគំតន្ត្រីដើម្បីគេហៅថាអបអសាតជាមួយនឹងកម្មវិធី Gimbal 3000នេះផងដែរសម្រាប់ខ្ញុំផ្ទាល់ជាកូនខ្មែរមួយរូបដែរខ្ញុំគាត់ថាកម្មវិធីនេះវាអស្ចារ្យខ្លាំងមែនតើដោយសារតាកម្មវិធីនេះហើយបានធ្វើឲ្យមានជាស្ដែងដូចជា YouTuber ជាល្បីជាច្រើននៅលើពិភពលោកជាពិសេសគឺ Iso Speed ហ្មងដែលខ្ញុំស្គាល់គាត់ហើយគាត់ថាល្ងីនេះគាត់នឹងខ្ញុំនឹងបានជួប Iso Speed ផងដែរហ្មងហ្នឹងហើយបងសម្រាប់ខ្ញុំគាត់ខ្ញុំថានៅពេលដែល Iso Speed ក៏ដូចជា YouTuber ល្បីដែរគាត់នឹងជួញល្ងីនេះនឹងធ្វើឲ្យកម្ពុជាយើងកាន់តែមានឈ្មោះបោះសម្លេងទៅលើឆាកអន្តរជាតិហ្មងហ្នឹងហើយខ្ញុំសម្រាប់ខ្ញុំជាចុងក្រោយខ្ញុំចង់សំណូមពរឲ្យកម្ពុជាយើងមានកម្មវិធីល្អឬមួយក៏កម្មវិធីដ៏អស្ចារ្យនេះឲ្យច្រើនទៀតដើម្បីគេហៅថាគៀងកភ្ញៀវជាតិឬមួយក៏ភ្ញៀវអន្តរជាតិឬមួយក៏អ្នកល្បីមានឈ្មោះសម្លេងនៅលើពិភពលោកមក join នៅក្នុងប្រទេសកម្ពុជាយើងដើម្បីឲ្យកម្ពុជាយើងរីកសុសសាយគេឈ្មោះឡើងជាក់ស្ដែងវិស័យឡាននេះខ្ញុំគិតឃើញថាមានការរីកចម្រើនខ្លាំងមែនតើបងតាមពិតទៅឡានអត់តមកអស់ទេប៉ុន្តែមានឡានជាច្រើនដែលជាស៊េរីឡានទំនើបបាទហើយបើតាមខ្ញុំដឹងកម្មវិធីនេះគឺគេហៅថា Gamble 3000បាទអញ្ចឹងអាចថាបណ្ដុំដោយពពួកឡានទំនើបបាទអស្ចារ្យខ្លាំងមែនទែនសម្រាប់សុខខ្មែររបស់យើងខ្ញុំមានមោទនភាពខ្លាំងមែនទែនបាទជាស្រ័យនិយាយចងខុសដោយសាររំភើបខ្លាំងបាទនេះគឺជាមោទនភាពរបស់ខ្មែរបាទចំណែកនេះខ្ញុំវិញមកតាំងពីព្រលឹមម៉ោង6ព្រោះឯងខ្លាចបិទផ្លូវមកអត់កើតហើយជាមួយនឹងកូនទូចនេះកូនទូចម្នាក់កូនទូចហៅម៉ាក់ម៉ាក់តាំងពីព្រលឹមម្នាក់ហៅតាំងពីព្រលឹមអត់ឲ្យម៉ាក់គេងទេថាមកមើលឡានព្រឹត្តិការណ៍ឡានថ្ងៃហ្នឹងហ៎រំភើបហើយខ្ញុំក៏អត់ដែរឃើញអត់ដែរដឹងអីទាំងអស់ដល់ពេលដឹងថាមានកម្មវិធីថ្ងៃហ្នឹងគឺមកតាំងពីព្រលឹមខ្លាចបិទផ្លូវអត់បានចូលឯណាមួយក្រុមហ៊ុននៅកន្លែងហ្នឹងទៀតមកធ្វើការផងបានមកមើលឡានផងចាព្រោះថាផ្លាច់អារម្មណ៍មែនតើអត់ធ្លាប់ជួបក្លបទៅឃើញនៅប្រទេសគេដែលមានតាំងពីពណ៌ឡានអីទំនើបប៉ុន្តែយើងមកចាមកខ្មែរយើងក៏មានហើយជាពិសេសគឺយកពីប្រទេសក្រៅមករហូតដល់ជាង100គ្រឿងបងណែត្រូវចាអញ្ចឹងគឺរំភើបខ្លាំងមែនតើអត់ធ្លាប់ជួបប្រតិការបែបហ្នឹងចាចាជួនច្រើនមានកាសែតចាមានអ្នកកាសែតហើយដូចជាក្មេងៗដែលគាត់យុវវ័យដែលគាត់ចូលចិត្តផុសក្នុង social media ដូចជា TikTok ដូចជា Facebook អីផ្សេងៗ YouTube អីគឺគាត់មកច្រើនមែនតើនៅក្នុងហ្នឹងចាអញ្ចឹងពេលមើលឃើញបែបហ្នឹងគឺមានអារម្មណ៍ថារំភើបហើយតាមពិតចង់ចុះមកយូរហើយប៉ុន្តែគេគិតថាអត់ទាន់ឃើញមានអីច្រើនអញ្ចឹងប៉ុន្តែដល់ពេលឥឡូវត្រង់អត់បានទេមកមើលអីព្រោះអីរំភើបខ្លាំងចាចាដោយសារតែយើងមានចាដោយសារតែយើងមានសន្តិភាពខ្លាំងហើយអាចថាប្រទេសយើងក៏ជឿនលឿនខ្លាំងដែរឥឡូវគឺអភិវឌ្ឍបានល្អអញ្ចឹងហើយទើបធ្វើឲ្យមានព្រឹត្តិការណ៍ដែលប្លែកដែលដូចប្រទេសគេខាងក្រៅដែរចាចាពិតជាចង់ព្រោះអីដើម្បីឲ្យមានជាភាពតេទៀងមួយគឺត្រូវសុំឲ្យខាងបរទេសហ្នឹងមកលេងស្រុកខ្មែរបានច្រើនដើម្បីឲ្យសេដ្ឋកិច្ចយើងកាន់តែដំណើរការបានល្អផងដែរចា